បាទ បាទជម្រាបសួរនេះថ្ងៃនេះថ្ងៃទី4វេលាម៉ោង5កន្លាយមកអញ្ជើញថ្ងៃនេះបានភីសាទៀតហើយយើងអត់បានអីទេក្រៅពីភីសាចេះតែញ៉ាំញ៉ាំទៅស៊ីស៊ីទៅហូបហូបទៅនេះជាមួយកាហ្វេ Amazon ទៀតណែវ៉ាវណាគេលួចឯងអស់មួយស្លាយតបាត់ទៅហើយកាមហើយមកមានណាមកជាមួយខ្ញុំអត់មក ជួយគាត់ថាមកខ្ញុំនៅចាំមកខ្ញុំនៅចាំបើអត់មកទេខ្ញុំហូបមុនណាណាហើយអញ្ចឹងមានអ្វីច្រើនទេក្រៅពីចេះថតថតទៅព្រោះខ្ញុំអត់មានវីដេអូផុសផងមានតែហ្នឹងហើយជួយគ្រប់ត្រូលផងហើយអរគុណសម្រាប់ការទស្សនារាល់វីដេអូរបស់ខ្ញុំបាទនិង page របស់ខ្ញុំបាទ Touch My Hand to Win បាទសូមអរគុណសូមជម្រាបលាសុខសប្បាយទាំងអស់គ្នា នៅរដូវកាលចូលឆ្នាំខាងមុខនេះនៅរយៈពេល4អឺសំទោសរយៈពេល10ថ្ងៃទៀតនឹងដល់រដូវបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិខ្មែរយើងហើយសូមសុខសំណាងល្អរកស៊ីមានបានគ្រប់ក្រុមគ្រួសារ។